សួស្តីអ្នកនរគ្នាថ្ងៃនេះយើងនឹងធ្វើការទៅលេង VN yeah ជំហានដំបូងយីគឺយើងឡើងឡានឡើងឡានតមកយើងក៏ឃើញទេសភាពទេសភាព OK ឥឡូវយើងមកដល់អឺទល់ដែនហើយហើយនេះគឺជាឡានដែលយើងជិះ yeah តមកយើងក៏មកដល់ហើយ VN ហើយយើងក៏ដើរលេងដើរលេងតមកយើងក៏ហៅ Grab ដើម្បីទៅកន្លែងមួយទៀតហើយយើងមកដល់ H&M Playground មេឃកំពុងភ្លៀងមើលអាគារលេងទៅមើលគេជិះម៉ូតូលេងហើយហើយនេះគឺជាទេសភាពទេសភាពហើយយើងធ្វើការដើរបន្តទៀតហើយក៏ឃើញគេរាំឥឡូវនេះយើងកំពុងតែសំដែងសំដែងដើរ តមកយើងក៏ដើរទៀតដើរទៀតហើយនេះគឺជាអាគារសៃហ្គនហើយយើងក៏ធ្វើការមើលទេសភាពបន្តតមកយើងក៏ដើរទៀតដើរនៅពេលយប់ម្ដងយើងក៏ធ្វើការទិញបាញ់ត្រាងបាញ់ត្រាងហើយយើងក៏រត់ឆ្លងថ្នល់តមកយើងមកផ្សារក្រោមដីក្រោមដីហើយយើងក៏រកអីញ៉ាំតមកមេឃក៏ភ្លៀងទៀតហើយយើងក៏ទិញឆាត់អ្នកមួយហើយដើរលេងទៀតយើងដើរហើយដើរទៀតដើរមើលភ្លើងពណ៌ហើយយើងក៏ធ្វើដំណើរទៅកាន់ដាឡាត់ទាំងយប់តែម្ដងចឹងចប់ហើយថ្ងៃទី1ជួបថ្ងៃទី2នៅដាឡាត់។